បាទវាសួរបងប្អូនអរគ្នានេះខ្ញុំមកចែករំលែកនៅបទពិសោធន៍មួយដែលអតិថិជនគាត់ប្រើ hotel ហើយគាត់ពេញចិត្តបាទហើយគាត់ជួយដោះស្រាយបញ្ហាគាត់បានលឿនហើយគាត់ធ្វើមិនដល់1ម៉ោងទេឡានដេក3ថ្ងៃនៅកន្លះគាត់បាទគាត់ធ្វើបាន hotel យ៉ាងទៅគាត់ជួយធ្វើបានបាទគឺគាត់reset capita បាទ Nissan គាត់ reset capita បាទអញ្ចឹងគាត់ប្រើ hotel គាត់មានការពេញចិត្តហើយបងប្អូនចាំស្ដាប់សម្លេងគាត់ផ្ទាល់ទាំងអស់គ្នាណាអានេះយើងកុំឲ្យថាខ្ញុំនឹងនិយាយទៅវាកាន់ជើង hotel បាទគឺអតិថិជនគាត់ប្រើឲ្យគាត់មានការពេញចិត្តឲ្យគាត់សរសើរថា hotel ជួយគាត់បានច្រើនហើយម៉ាស៊ីនលឿនល្អប្រើអញ្ចឹងឥឡូវតាមដានវីដេអូយើងទាំងអស់គ្នាហើយស្ដាប់ពីការបកស្រាយរបស់គាត់បាទវាបានទទួលបានហ្នឹងបងបានទទួលបាននេះផងបាទអូនឹងហើយបងអានេះចាស់តែខ្លួនទេតែក្លឹមយកមកដាក់ Nissan Frontier ដាក់ទៅធ្វើអេមដែរតែអត់បានថតវីដេអូដាក់ឲ្យបងស្ដាយខ្លិចអូមិញនេះតែបងមិញខ្ញុំធ្វើកាប់តាស់វារីសិតកាប់តាស់វាតែយើងរីសិតកាប់តាស់វាទៅវាអេមទៅនិយាយថាយើងធ្វើបានអីយ៉ាងហ្នឹងណាវាអាចធ្វើបានយ៉ាងហ្នឹងណាអូវាខ្លាំងកម្មវិធីវាអេមវាល្អយ៉ាងហ្នឹងតែថាខ្ញុំអត់បានថតវីដេអូបងឥឡូវម្ចាស់គាត់យកឡានទៅបាត់ហ្នឹងបាទបងបាទហ្នឹងហើយឡាននឹងនៅឡើងប្រហែលថ្ងៃហ្នឹងអត់អីធ្វើទៅពេលគាត់ទៅបានអាហ្នឹងមកធ្វើឲ្យម្ចាស់វាអូបានយកជីវិតវិញហ្នឹងខ្ញុំស្ទះការងារប្រហែលថ្ងៃដែរហ្នឹងទៅពេលទៅបានម្ចាស់ហ្នឹងគាត់ស្រួលដែរគាត់ថាអត់អីទេចាប់មកដល់ចាំធ្វើទៅទុកនឹងសិនទៅមានណាវាជាប់កូតកាប់តាស់ហ្នឹងទៅវាបើកបកាទៅបើកទៅវាលុបទៅហូតអញ្ចឹងទៅវាជីវិតកាលគាត់យើងបានធ្វើបានអេគាត់ហើយបានរត់ទៅធម្មតាវិញទៅគាត់ចូលទៅជីកទៅចេញទៅគាត់យកស្កេនមកធ្វើដល់1ម៉ោងឡានជីកតាទៅវិញ